សន្តានដីនៃតំបន់នីមួយៗនៅលើដែនដីទ្វីបនៃភពផែនដីតែងតែមានរឿងនឹងសន្តានខុសៗគ្នាតំបន់ខ្លះមានសន្តានជាខ្ពង់រាបទំនាបនិងតំបន់ខ្លះទៀតមានសន្តានដីជាទីប្រជុំទៅដោយភ្នំស្ដីអំពីការលើកឡើងខាងលើពាក់ព័ន្ធជាមួយនឹងភ្នំមានចំណល់ជាច្រើនត្រូវបានគេលើកឡើងថាតើភ្នំកើតឡើងដោយរបៀបណាអ្នកណាជាអ្នកបង្កើតនិងវាត្រូវបានគេបង្កើតដើម្បីអ្វីចំពោះការស្រាវជ្រាវរបស់កំណត់កំណត់ភ្នំនាសម័យបុរាណមនុស្សចំនួនមុនពុំទាន់មានលទ្ធភាពក្នុងការស្វែងយល់ឲ្យបានស៊ីជម្រៅលើសមត្ថកម្មនេះឡើយទើបតែប៉ុន្មានទសវត្សរ៍ថ្មីថ្មីនេះតែប៉ុណ្ណោះដែលមនុស្សបានប្រើបច្ចេកវិទ្យាឧបករណ៍ទំនើបទំនើបក្នុងការជួយទៅដល់ការងារស្រាវជ្រាវរបស់ពួកគេតាមការសិក្សាស្រាវជ្រាវរបស់ផែនដីវិទូជាច្រើនរូបបានធ្វើការបកស្រាយថាភ្នំកើតឡើងដោយសារតែបណ្ដុំអាចផ្កាយដែលធ្លាក់មកលើផែនដីនៅរាប់លានឆ្នាំមុននិងចលនាម៉ាម៉ាដែលធ្វើឲ្យទ្វីបខិតរំកិលទៅរកគ្នានិងជាប់គ្នាបន្តិចម្ដងបន្តិចម្ដងឬជាការជំរុញឲ្យមានចលនាពំនើងភ្នត់ហើយដែលក្រោយមកបានប្រែក្លាយជាភ្នំជាមួយគ្នានេះតាមការសរសេររបស់បណ្ឌិតសាស្ត្រាចារ្យ Emeritus Frenbres ដែលជាទីប្រឹក្សាអតីតប្រធានាធិបតីសហរដ្ឋអាមេរិក Jimmy Carter នៅក្នុងឆ្នាំ1981ដល់ឆ្នាំ1993ក្នុងសៀវភៅដែលមានចំណងជើងថា Understanding the Earth ឬការស្វែងយល់ពិភពផែនដីបានលើកឡើងអំពីភ្នំនិងសត្វបាតក្រមរបស់ភ្នំដែលលោកបានសន្មតថាភ្នំមានសត្វបាតក្រមវាកប់ជ្រៅទៅក្នុងដីនឹងមានស្ថានទ្រង់ទ្រាយគ្រឹះក្រំភ្នំមានលក្ខណៈជារឿងស្នឹងស្រួចត្រង់ចំណុចដែលផែនដីវិទូម្នាក់នេះបានលើកឡើងខាងលើវាហាក់ដូចជាចំណែកជាខ្លាំងចំពោះអ្វីដែលលោកបានលើកឡើងបែរជាមាននៅក្នុងគម្ពីរអាល់កូរ៉ានុលការីមនៃសាសនាអ៊ីស្លាមដែលមានអាយុកាលមុនលោកជាង1400ឆ្នាំមុនទៅវិញនៅក្នុងជំពូកអានាបាក្នុងវគ្គជាខណ្ឌទី7ថាវលជីបាលាអូជាដាមានន័យថានឹងភ្នំទាំងឡាយមានរឿងជាបង្គោលស្នឹងឬកាន់តែប្រឆាត់ជាក់ជាងនេះទៅទៀតចំពោះគុណប្រយោជន៍នៃវត្តមានរបស់ភ្នំក៏មានបញ្ជាក់នៅក្នុងគម្ពីរអល់កូរ៉ានុលការីមនៅជំពូកអានាសវគ្គខណ្ឌទី15ផងដែរថាវ៉ាលកាហ្វីលអរឌីរវ៉ាស៊ីយ៉ាអានតមីដបិគុំវ៉ាអានហារវ៉ាស៊ុបលាលអលលគុំតាតដូនមានន័យថាហើយទ្រង់បានបោះភ្ជាប់នៅលើផែនដីនៅភ្នំជាច្រើនដើម្បីកុំឲ្យវារញ្ជួយដល់អ្នកហើយទ្រង់បានបង្កើតទន្លេនិងផ្លូវជាច្រើនដើម្បីជាត្រីវិស័យត្រង់ចំណុចនេះតាមរយៈការបកស្រាយរបស់លោក Astrono Royal The Joint Area នៅក្នុងឆ្នាំ1865ស្ដីអំពីទ្រឹស្ដីនៃភ្នំក៏បានបញ្ជាក់ស្របទៅនឹងអត្ថន័យនៃគម្ពីរអាល់កូរ៉ានុលការីមខាងលើដែលលោកបានលើកឡើងថាភ្នំដើរតួនាទីយ៉ាងសំខាន់ក្នុងការរក្សាលំនឹងនៃសម្បផែនដីនិងវាទប់ស្កាត់ការរំជួយផែនដីជាក់ស្ដែងដូចជាសន្តានដីប្រទេសកម្ពុជាដែលមានរាងជាបាតខ្ទះក៏ប៉ុន្តែក្រោមក្រវ៉ាត់ជួរភ្នំទាំងពីរគឺជួរភ្នំដងរែកនិងពិសេសជួរភ្នំក្រវ៉ាញ់បានដើរតួនាទីយ៉ាងសំខាន់ក្នុងការរក្សាលំនឹងពីការរំជួយនិងមិនអនុញ្ញាតឲ្យទឹកសមុទ្រអាចចាក់ចូលផ្នែកខាងក្នុងនៃប្រទេសកម្ពុជាបានឡើយចំពោះតែលហេតុការដែលបានលើកឡើងខាងលើនេះត្រូវបានសាសនាអ៊ីស្លាមយល់ឃើញថាវាគឺជាអ្វីដែលសាបញ្ជាក់ឲ្យកាន់តែច្បាស់អំពីសាសនាអ៊ីស្លាមដែលមិនត្រឹមតែជាសាសនាដែលអប់រំមនុស្សឲ្យធ្វើអំពើល្អជាកុសលនិងជៀសវាងអំពីប្រការអាក្រក់ប៉ុណ្ណោះនោះទេតែវាក៏ជាសាសនាវិទ្យាសាស្ត្រនិងជាសាសនាពិតប្រាកដតែមួយគត់ពីព្រោះការលើកឡើងស្ដីអំពីភ្នំខាងលើនិងការលើកឡើងជាច្រើនទៀតដែលពាក់ព័ន្ធរបស់គំហើញវិទ្យាសាស្ត្របច្ចុប្បន្ននៅក្នុងគម្ពីរអល់កូរ៉ានុលការីមរួមមានដូចជាកំណត់កំណត់ភពនិងចក្រវាលរលកបាតក្រមរបស់សមុទ្រការកកើតទឹកភ្លៀងពពកព្រិលកំណត់កំណត់របស់មនុស្សនៅក្នុងផ្ទៃរបស់ម្ដាយវាមិនមែនជាលទ្ធភាពដែលមនុស្សក្នុងអំឡុងសម័យកាលជាង1400ឆ្នាំមុនមានលទ្ធភាពអាចបកស្រាយដោយអ្នកវិទ្យាសាស្ត្របច្ចុប្បន្នដែលមានបច្ចេកវិទ្យាទំនើបទំនើបជំនួយក្នុងការស្រាវជ្រាវតួយ៉ាងដូចជាការសិក្សាស្រាវជ្រាវអំពីសត្វបាតក្រមបំផុតរបស់ភ្នំដែលចាំបាច់ត្រូវមានម៉ាស៊ីនខួងយកដីអឺរ៉ុប100ម៉ែត្រជ្រៅក្រោមសត្វបាតភ្នំជាដើម